ចូលរួមឲ្យបានច្រើនកោះកពុកម៉ែបងប្អូនរដ្ឋបាលរាជធានីភ្នំពេញនឹងបើកដំណើរការផ្លូវថ្មើរជើងចតុមុខរយៈពេល3ថ្ងៃដើម្បីអបអរសាទរឆ្នាំថ្មីឆ្នាំសកល2026ស្របពេលដែលរាជធានីភ្នំពេញរបស់យើងកំពុងមានឈ្មោះបោះសម្លេងល្បីរន្ទឺជាគោលដៅទេសចរល្អបំផុតមួយជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នានាងខ្ញុំប៉ៃលីដោយដែលពុកម៉ែបងប្អូនបានជ្រាបហើយថាគិតត្រឹមថ្ងៃទី30ខែធ្នូឆ្នាំ2025នេះគឺសល់ត្រឹមតែមួយថ្ងៃទៀតប៉ុណ្ណោះនឹងដាច់ឆ្នាំចាស់ចូលដល់ឆ្នាំថ្មីឆ្នាំសកលឆ្នាំ2026ហើយយ៉ាងណាមិញដើម្បីអបអរសាទរឆ្នាំថ្មីឆ្នាំសកល2026ក្រុមការគិតគូរយកចិត្តទុកដាក់ដ៏ខ្ពង់ខ្ពស់ពីឯកឧត្តមខួងស្រេងអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញរដ្ឋបាលរាជធានីភ្នំពេញនឹងបើកឲ្យដំណើរការជាធម្មតាផ្លូវថ្មើរជើងចតុមុខរយៈពេល3ថ្ងៃដែលរាប់ចាប់ពីថ្ងៃទី31ខែធ្នូឆ្នាំ2025និងថ្ងៃទី1ថ្ងៃទី2ខែមករាឆ្នាំ2026ខាងមុខនេះអមដោយការរៀបចំតុបតែងលម្អភ្លើងពណ៌ដ៏ទាក់ទាញក៏ដូចជាការដាក់តាំងផលិតផលក្នុងស្រុកម្ហូបអាហារចម្រុះសម្បូរបែបគ្រឿងអនុស្សាវរីយ៍និងផ្ទាំងទស្សនីយភាពសិល្បៈបុរាណនិងសម័យចម្រុះជាច្រើនដោយដែលពុកម៉ែបងប្អូនទាំងអស់គ្នាបានដឹងរួចមកហើយថាចាប់តាំងពីបើកដំណើរការមកផ្លូវថ្មើរជើងចតុមុខឬគេហៅថា Walk Street ទទួលបានការចាប់អារម្មណ៍ខ្លាំងមែនទែនពីប្រជាពលរដ្ឋខ្មែរពីគ្រប់ទិសទីនិងភ្ញៀវទេសចរបរទេសចម្រុះជាតិសាសន៍ក្រោមការយកចិត្តទុកដាក់ពីឯកឧត្តមខួងស្រេងពីមួយសប្តាហ៍ទៅមួយសប្តាហ៍រដ្ឋបាលរាជធានីភ្នំពេញតែងតែរៀបចំឲ្យមានការសម្ដែងសិល្បៈបុរាណប្រពៃណីនិងសម័យក៏ដូចជាមានបណ្ណាល័យចល័តកន្លែងលក់ដូរនិងកន្លែងកំសាន្តផ្សេងខុសៗពីគ្នាដើម្បីផ្ដល់ជូនផ្ទាំងទស្សនីយភាពដ៏សម្បូរបែបដល់បងប្អូនប្រជាជនកម្ពុជានិងភ្ញៀវទេសចរមកដើរលេងកំសាន្តនៅចុងសប្តាហ៍ព្រមទាំងភ្លក់នៅរសជាតិមុខម្ហូបជាច្រើនប្រកបដោយអនាម័យរហូតរាជធានីភ្នំពេញត្រូវបានសារព័ត៌មាន BBC ចាត់ទុកជាគោលដៅទេសចរល្អបំផុតមួយក្នុងចំណោមគោលដៅធំទាំង20នៅលើពិភពលោកដែលនេះគឺជាសមិទ្ធផលដ៏ពិសេសមួយរបស់កម្ពុជាមានឈ្មោះបោះសម្លេងនៅលើឆាកអន្តរជាតិគណៈភ្ញៀវទេសចរបរទេសជាច្រើនបានចែករំលែកបទពិសោធន៍ផ្ទាល់ខ្លួនក៏ដូចជាបានបង្ហាញការភ្ញាក់ផ្អើលនិងលើកឡើងស្តៀងគ្នាថាកម្ពុជាគឺជាកន្លែងដែលមានសុខសុវត្ថិភាពហើយពួកគេអាចដើរលេងដោយមិនមានការព្រួយបារម្ភមិនត្រឹមតែប៉ុណ្ណោះប្រជាជនកម្ពុជាមានភាពរួសរាយរាក់ទាក់ពោពេញដោយស្នាមញញឹមដែលខុសស្រឡះពីពាក្យចចាមអារាមដែលពួកគេធ្លាប់ឮកន្លងមកដូច្នេះក្នុងឱកាសអបអរឆ្នាំថ្មីឆ្នាំសកលឆ្នាំ2026នេះរដ្ឋបាលរាជធានីភ្នំពេញបានរៀបចំកាន់តែពិសេសដើម្បីទទួលស្វាគមន៍ភ្ញៀវទេសចរមកពីគ្រប់ទិសទីក្នុងនាមខ្ញុំជាប្រជាពលរដ្ឋខ្មែរមួយរូបនេះខ្ញុំក៏សូមអំពាវនាវពុកម៉ែបងប្អូនភ្ញៀវជាតិអន្តរជាតិអញ្ជើញមកលេងកម្សាន្តនៅរាជធានីភ្នំពេញយើងឲ្យបានច្រើនកកទាំងអស់គ្នាជាពិសេសសូមពុកម៉ែបងប្អូនទាំងអស់គ្នាកុំភ្លេចថតរូបភាពថតវីដេអូស្អាតចូលរួមផ្សព្វផ្សាយឲ្យកាន់តែទូលំទូលាយដល់ភ្ញៀវទេសចរបរទេសផ្សេងទៀតឲ្យគាត់មកទស្សនានៅប្រទេសយើងទាំងអស់គ្នាទន្ទឹមគ្នានេះពុកម៉ែបងប្អូនដើម្បីចូលរួមរក្សានៅសុខសុវត្ថិភាពសណ្ដាប់ធ្នាប់និងរបៀបរៀបរយសាធារណៈជូនដល់ប្រជាពលរដ្ឋនៅក្នុងរាជធានីភ្នំពេញរដ្ឋបាលរាជធានីភ្នំពេញមិនអនុញ្ញាតឲ្យមានការអុជកាំជ្រួចគ្រប់ប្រភេទក្នុងភូមិសាស្ត្ររាជធានីភ្នំពេញនោះទេដូច្នេះសូមពុកម៉ែបងប្អូនចូលរួមសហការទាំងអស់គ្នា